និទានគំនិតលៀបឥតព្រៀងទុកហាងគុយទាវមួយកន្លែងយីអូនឡើងខ្លាំងពីព្រោះមានកម្មវិធីមីនុយពិសេសរបស់ទូរទស្សន៍មួយបានចុះទៅថតដល់កន្លែងនិងព្រមជួយឃោសនាឲ្យក្រោយពេលឃោសនាមួយថ្ងៃព្រឹកឡើងមនុស្សម្នាចូលណែនពេញហាងដើម្បីភ្លក់គុយទាវឆ្ងាញ់ម្ចាស់ហាងធ្វើមិនទាន់មនុស្សនាំគ្នាមកបន្តកន្ទុយឈររងចាំមិនព្រមចេញទៅណាដែលជាហេតុធ្វើឲ្យម្ចាស់ហាងអ្នករត់តុនិងអ្នកស្រោះគុយទាវត្រូវវិលក្បងវង្វេងវង្វាន់រត់ជន់គ្នាពេញហាងពេលដល់កមែនទែនអ្នករត់តុក៏មួម៉ៅដាក់ភ្ញៀវឯលោកម្ចាស់ហាងដែលទោះជាក្នុងចិត្តត្រេកអរខ្លះក៏ដោយក្នុងពេលនោះក៏ទប់អារម្មណ៍ពុំបានទៅជាលោឡាផ្អើលគេផ្អើលឯងហើយក៏បញ្ចេញអារម្មណ៍មិនល្អដាក់ភ្ញៀវខ្លះផងដែរម៉ួយដែលមកតាមការឃោសនាក៏ខឹងឯម៉ួយប្រចាំថ្ងៃក៏កាន់តែខឹងជាងគេទៅទៀតដោយសារតែការចង្អៀតហៅម្ហូបមិនចេះបានថែមទាំងម្ចាស់ហាងតែធ្លាប់តែគួសមរយៈបែរជាមកពាក្យមុខយៈដាក់ទៅវិញទីបំផុតអ្នកណាទ្រាំចាំបានក៏ចាំទៅអ្នកណាចាំមិនបានក៏ហីទៅរញ៉េរញ៉ៃរបៀបនេះប្រមាណ3ថ្ងៃបន្ទាប់ពីនោះមកក៏ស្ងាត់ឈឹងតើហេតុដូចម្ដេចបានជាអ៊ីចឹងភ្ញៀវឆ្លងកាត់ក៏លេងចូលភ្ញៀវប្រចាំថ្ងៃក៏បាត់មុខក្មេងម្នាក់ចេញមកក្នុងទូរទស្សន៍ល្បីឈ្មោះក្នុងមួយប៉ព្រិចភ្នែកលុយកាក់មាសប្រាក់ហូរចូលតែមិត្តចាស់បាត់ស្រមោលអស់មិនយូរប៉ុន្មានគេឈ្មោះរបស់គេក៏សាបសូន្យទៅវិញគេទៅមុខក៏មិនដល់ត្រើយបកក្រោយក៏មិនបានតួរេរងពេលគេលើកដំកើងបង្ហាញមុខមួយរយៈមនុស្សម្នាក៏នាំគ្នាអួតសរសើរសោះសាយតែដល់ផុតរដូវផ្សព្វផ្សាយគេក៏ក្លាយជាតារារាយរងដូចដើមនារីស្រស់សោភាដែលនៅទំនេរបរោះតែងចោមរំសំស្នេហ៍លុះដល់នាងរៀបការរួចភាពលេចធ្លោរបស់នាងក៏បាត់ទៅវិញអ្នកស្រុកអ្នកស្រែខ្លះដីត្រូវប៉ាន់លក់បានលុយមួយគំនរខ្លះក៏មានគំនិតឯខ្លះទៀតក៏ចាយខ្ជិះខ្ជាទិញឡានទិញម៉ូតូស៊ីផឹកចូលកាស៊ីណូមិនបានប៉ុន្មានក៏ខ្ទេចមាត់ដូចអាទីទុយធ្លាក់ខ្លួនក្រវិញដដែលលើកមុនក្រនៅសល់ដីលើកក្រោយគ្មានសល់អីស្រួលមិនស្រួលសល់តែខោមួយចង្កេះអ្វីគ្រប់យ៉ាងមានឡើងមានចុះមានកើតមានស្លាប់មានល្អមានអាក្រក់មានសុខមានទុក្ខមិនទៀងទាត់ជួនក៏សម្បូរលុយជួនក៏ខ្វះលុយថ្ងៃនេះមានគេឈ្មោះល្អថ្ងៃក្រោយខូចឈ្មោះថ្ងៃនេះមានគេចោមរោមលើកសរសើរថ្ងៃក្រោយមកទៀតក៏មានគេចោមរោមជេរប្រតិចអ៊ីចឹងទៅកាន់ជ្រួចដែលគេបាញ់លំអពេលបាញ់ឡើងទៅលើវាបែកចេញជារូបរាងផ្សេងភ្លឺត្រចះត្រចង់ប៉ុន្តែមិនយូរប៉ុន្មានផ្ទៃមេឃក៏ងងឹតសូន្យសងដូចដើមក្រោយពេលដែលពន្លឺទាំងនោះរលត់អស់ទៅវិញពេលខ្លះចោកលៀបវាដើរមករកយើងតែវាមិននៅជាមួយយើងជារៀងរហូតទេហេតុនេះបើពេលណាមានឱកាសយើងត្រូវខិតខំប្រម៉ែប្រមូលឲ្យអស់ពីលទ្ធភាពនិងខំរក្សាទុកវាឲ្យបានគង់វង្សក្រែងលោពេលណាវាត្រឡប់ទៅវិញយើងនឹងនៅមានសេះសល់ខ្លះកុំឲ្យវាអស់រលីងអ្នកលក់គុយទាវម្នាក់នោះគាត់មិនមែនជាមនុស្សមិនល្អអ្វីទេគ្រាន់តែលៀបមកដល់ភ្លាមដោយពុំបានត្រៀមខ្លួនជាមុនទៅគេមានលក្ខណៈស្រដៀងទៅនឹងសត្វបង្គួយបានខ្សែកពាក់ដូច្នោះដែរការដែលបត់បែនលឿនបែបនេះមានមនុស្សជាច្រើនបានភ្លេចខ្លួនដំកើងរឹកខ្លួនឯងមើងងាយអ្នកដតីគេមិនបានគិតដល់ទេថាកម្មជ្រួចដែលបាញ់ទៅលើវាភ្លឺល្អស្រស់បានតែមួយប៉ព្រិចភ្នែកប៉ុណ្ណោះមនុស្សយើងតែមានរិស័យឡើងជារយៈហើយក៏ធ្លាក់ចុះទៅវិញជាធម្មតាចំណែកអ្នកឡើងដើមត្នោតពេលទៅដល់ចុងត្នោតហើយទោះជាគាត់ចង់នៅឲ្យខ្ពស់ដល់ណាទៀតក៏មិនបានដែរគាត់មានជំរើសតែពីរយ៉ាងទេគឺគាត់ចុះតាមសម្រួលឬមួយគាត់លោតទម្លាក់ហេតុនេះសូមអ្នកកុំអាលភ្លើននឹងយីអ៊ុនដែលឡើងក្នុងមួយប៉ព្រិចភ្នែកនោះឲ្យសោះចំពោះអ្នកដែលគិតក្នុងផ្លូវល្អគេនឹងមិនត្រេកត្រអាលភ្លើនភ្លេចខ្លួនតាមយីអ៊ុននោះទេគេខំរក្សាអំពើល្អនិងរក្សាធាតុដើមធាតុពិតរបស់ខ្លួនមិនដំកើងរឹកយីអ៊ុនកាន់តែឡើង
គេក៏កាន់តែតាំងសតិកាន់តែខំធ្វើល្អកាន់តែដាក់ខ្លួនដាក់កាយព្រោះគេដឹងថាមានមនុស្សចាំមើលនិងចាំវាយតម្លៃបើអ្នកភ្លើតភ្លើនភ្លេចខ្លួនគេនឹងនិន្ទាហើយលែងគ្រប់គ្រងអ្នកនៅពេលដែលអ្នកដួលរលំទៅវិញតែបើអ្នកចេះដាក់ខ្លួនសាមញ្ញធម្មតាមនុស្សក៏នឹងមិននិន្ទាទោះបីអ្នកទៅជាយ៉ាងណាមនុស្សក៏នៅតែរាប់រករូបអ្នកជាដដែលមានគតិមួយបានពោលថាអ្វីដែលលូតលឿនពេកវាក៏ឆាប់បាក់ទៅវិញអ្វីដែលលូតដោយសន្សឹមវានឹងរឹងមាំបានល្អអ្នកបើកឡានលឿនបើមានគ្រោះថ្នាក់វាតែងតែធ្ងន់ជាងអ្នកបើកយឺតមនុស្សខ្លះមានកម្លាំងមាំមួនលើសពីមនុស្សធម្មតាដោយសារតែគេបានវឹកហាត់រាងកាយជាប់ជាប្រចាំមនុស្សខ្លះមានសមត្ថភាពនិងតម្រេះបញ្ញាលើសពីមនុស្សធម្មតាដោយសារគេខំវឹកហាត់រៀនត្រិះរិះស្វែងយល់ក្នុងពេលដ៏យូរនេះជាសម្បត្តិដែលនឹងថិតថេរយូរអង្វែងតទៅបើអ្នកបានត្រៀមការយល់ដឹងត្រៀមគំនិតត្រៀមខ្លួនបានល្អពេលដល់របត់ណាមួយដែលជោគលាភវាធ្លាក់មករកយើងនឹងចេះទទួលវាដោយល្អនិងតាមសម្រួលហើយបរិភោគលាភនោះបានយូរអង្វែង